ក្រុមហ៊ុន Wise Silver Cambodia បានចុះមកដល់ទឹកដីខេត្តបន្ទាយមានជ័យនៅភូមិអីភូមិយាងថ្មីភូមិយាមយាងថ្មីយាងថ្មីឃុំកោបឃុំកោបបាទអូជ្រៅស្រុកអូជ្រៅបាននៅជាប់ផ្សារអូជ្រៅណាអូផ្សារអូជ្រៅថ្មីណាគាត់មកបាទថ្ងៃនេះផងដែរខាងក្រុមហ៊ុនយើងបានចុះមកជួបជាមួយនឹងសាស្ត្រីតលដែលបានប្រើប្រាស់ផលិតផល Somex 3ដែលជាផលិតផលឯករបស់ក្រុមហ៊ុនបាទហើយចង់ដឹងថាតើប្រសិទ្ធភាពផលិតផលរបស់ក្រុមហ៊ុនយើងមានប្រសិទ្ធភាពបែបណានោះសូមជួបជាមួយនឹងអ្នកប្រើប្រាស់ដូចតទៅបាទសូមជម្រាបសួរលោកពូនិមីងបាទចា៎បាទហើយអត់ទោសអនុញ្ញាតជម្រាបឈ្មោះដល់ទស្សនិកជនដែលកំពុងតែទស្សនាផងលោកពូបាទជើងទូចឈ្មោះជើងទូចហៅថាពីងទូចចាក់ពីងហៅថាពីងអាយុ67បាទអាយុ67បាទនៅភូមិយាងភូមិយាងថ្មីស្រុកខោជៅខេត្តបន្ទាយមានជ័យខេត្តបន្ទាយមានជ័យបាទហើយចុះពីមុនលោកពូមានប្រវត្តិបញ្ហាសុខភាពអីឈឺបាទតែឈឺនោះឈឺអីអត់មានធំដល់អីទេកាលណាធ្វើជើងសន្តិទីកាលណាហួសថ្ងៃបាទថ្ងៃចូលដីកែនេះដីកែអាយអត់ទៅយើកកចាំតិចកាលយើកកចាំហើយលោឡើងខាច់ជើងលោបដាក់បាទលោបលើឡាននិយាយអត់កើតនិយាយលែងកើតអីលែងកើតហ្នឹងបាទហើយកំរើក៏លែងបានឈឹងសូនហ្មងបាទហើយរយៈពេលប្រហែលដែរបើគិតតាំងពីបញ្ហាសុខភាពហ្នឹងម្លងដល់ថ្ងៃហ្នឹង3ខែជាងហ៎3ខែជាងហើយណាចាបាទបាទហើយតែដំបងថ្មីថ្មីហ្នឹងអញ្ជើញទៅរកសេវាព្យាបាលនៅកន្លែងណាផ្សេងនៅទេទេវិនពេទ្យទេវិនណានៅដល់ណាត្រូវគ្រប់ពេទ្យអត់ត្រូវគ្រប់ពេទ្យអត់គេអត់ទទួលអត់ទទួលបានពេទ្យទេវិននៅស្វាយយើងហ្នឹងគាត់ទទួលបាទគាត់ជួយបានប៉ុណ្ណាខ្លះគាត់ជួយបាន6ថ្ងៃហើយបានប្រសើរទេបញ្ហាសុខភាពគាត់បានអត់មកស្ដុកស្ដឹងនៅស្ដុកស្ដឹងដដែលស្ដុកដឹងដែរប៉ុន្តែដឹងខ្លួនដឹងខ្លួនចាចោលគេឲ្យមកងប់ហើយអូគេប្រាប់ថាអត់មានលទ្ធភាពក្នុងការព្យាបាលទេគេថាជាបាទគេថាជាដឹងខ្លួនតាមតែជាហើយគេទៅថាជាហើយយកទៅទៀតទៅអាចយកទៅទៀតទៅអូអានេះអូអែនទៅងប់អើចូលមើលទៅជុំមើលបាទស្រមៃដល់ឲ្យងប់បាទដល់ឲ្យក្រោយមកសុទ្ធធនៅហើយធបានសុទ្ធធយាយថា7ថ្ងៃចាស់ចាស់អូអញទៅណាបាទក្នុងជនញ៉ាំបាទបាទអេងប់មកមិនវិញចង់ចង់តែងប់មកវិញទៀតនេះមិញទេបាទអត់មានតក់ស្លុតទេកាលអត់ទេតាតាទៅបើអឺណាស់ដែរអើបាទទៅលេចទៀតចុះយើងទៅអាកាគឺបាទបាទបាទធ្វើកើតកម្រើក៏អត់ដូចអីអត់ដូចបាទអត់មានអារម្មណ៍ឈឺចុកចាប់អីទេណាអត់ឈឺទេបាទនឹងគេហៅថាជំងឺ stroke ជំងឺស្លាប់មួយជំងឺខ្លួនកាលណាដែលវាឡើងសម្ពាធឈាមខ្ពស់វាបុកដាច់សរសៃឈាមទៅដូចវាចងយើងអាចជាអីបានទេវាអីមួយអីមួយទាំងអស់បាទអឺតោះអញតាតានមកទៅតចប់អញតោះតើទៅចប់អញទៅដែរគិតនឹងចិត្តទេមិននេមិននឹងអត់ໄວវិញក្រោយមកបាន7ថ្ងៃក្រោយមកថ្ងៃសង្កទានសង្កទានសង្កទានឲ្យអីឲ្យក៏ថ្ងៃសង្កទានប្រហែលហ្នឹងអូគាត់ដាក់ក្រេនៅត្នេះដល់ខ្ញុំអង្គុយមើលតា
ម៉ែកូនសាខ្ញុំនេះម៉ែបែងមើលឆ្នាំនេះមើលណែខ្លាចត្រូវអូដឹងថាអញ្ចឹងក៏មានណាប្រាប់ទេចាដល់ពេលអញ្ចឹងខ្ញុំថាអឺដែលកូនអើយទិញទៅមើលឆ្នាំនឹងត្រូវអញ្ចឹងមានម៉ោង3ម៉ោង4ហើយហ៎ទៅស៊ីមរៀបដល់ពេលហើយខ្ញុំថាអឺដែលណែទិញឆ្នាំនឹងទៅកូនម៉ែមកពីពេទ្យសល់លុយ120ដែរអញ្ចឹងទៅទិញពេទ្យអត់ទៅទិញនៅស៊ីមរៀបក្រុមហ៊ុននៅស៊ីមរៀបថាស្វាយនេះអត់មានទេអត់ដឹងហ៎ដល់ពេលអញ្ចឹងក៏ឲ្យកូនទៅទិញមកមួយយប់បានមកដល់ផ្ទះវិញមកដល់វិញយប់នោះអត់បានលាបទេព្រឹកឡើងអត់បានលាបបាទតែបានលាបលាប2ដបហើយអត់ដឹងឯណាឯណីទេអស់ពីប្រអប់អត់ទាន់ដឹងទេណាដល់ស្ថានភាពជំងឺគាត់វាធ្ងន់ធ្ងរពេកគេមកទៅទួណៃអំកានេកាដែរអើគេជុំវិញអស់ហើយដល់ញ៉ាំអស់4 5 6វាដូចត្រូវប្រើខ្លួនអើគេទួទៀតអមីកានេអកាន់ទីហើយគាត់កាន់ងើបពីរួចអីរួចហើយអញ្ចឹងគឺចូលមកទិញ2 3អ្នកអាអ្នកអត់ទិញក៏ទិញដល់ឲ្យទិញនេះឯងទិញយកទៅលលលាបដាក់2 3ថ្ងៃអស់2ផ្លងអ្នកដែលទិញតយកទៅលាប2ថ្ងៃអស់មួយផ្លងណាអស់3ផ្លង3ផ្លងហើយបានទូបានទូនេះលាបហើយអត់មកផងនេះនោះឈ្មោះអី3គីឡូអូក៏អត់ដឹងលាបអាលេខចិត្តនេះលាបអស់6ទៅ4អឺហើយដឹងគេទិញទៀតគាត់កូនទៅហៅអត់ឯងវិញតែគាត់ទៅលើក្រោយខ្ញុំនេះលើមិនថាគាត់ដៃយ៉ាដៃគាត់ដៃញោញោទៅអញ្ចឹងប៉ុន្តែគាត់លេខលក់បាយបានអញ្ចឹងក្បាលអត់កើតអីប៉ុន្តែមកយានថាមកទៅជួយគោក្បាលហ្នឹងបានលក់សត្វទេដូចមេអីមិនយ៉ាហ្នឹងហ៎គាត់ថាហើយអត់អានេះមិនដឹងបានអើគាត់ទៅសាស្ត្រាពីមុនមកណាទិញអាកូនតែទិញពីទៀតអឺទៅមកចូលឆ្នាំមកទិញពីទៀតចូលឆ្នាំក្រោយចូលឆ្នាំទិញឥឡូវអស់ហើយឥឡូវនិយាយពីប្រវត្តិលោកពូឲ្យលៀបអស់ពីខ្លងដំបងអត់ដឹងអីទេណាដល់ចាប់ក្រោយមកវាចេះតែប្រសើរម្ដងទិញម្ដងតិចឥឡូវហ្នឹងស្ថានភាពក្រុមអង្គុយបាននិយាយបានហូបទទួលទាននេះទទួលទានមកហើយអត់អីទេណាបាទហើយឥឡូវឮថាអាចវិវត្តទៅរកក្រោកតោងលិចតោងកើតឈោដើរអីបានតិបតខ្លះហើយណាបាទអូដល់ខ្នោឡើយអូដល់ខ្នោដែរឥឡូវលេងអីហើយនៅលេងបារម្ភខាងមកទៅដឹងអញលើលេងបារម្ភនឹងហ្នឹងឯងបាទងោវិរុទេនេះឯងខ្ញុំទៅមុខទៅក្រោយសោះបាទណែយឺតសំបាទអញងប់តោះទៅណីក៏មិនដឹងងប់អីក៏មិនដឹងតែលើកគេគេមុនដូចមិនឃើញមានអីបាទពីកាងាយងប់ក៏ដល់ទូបាទអញភ័យអធិប្បាយបែរលេខបាននេះអញងប់ទេបាទតែសោះទៀតតាមតាមតែតែទៅអលុយតែមិនអីលុយណាស់មកនេះចូលដេកក្តងឯងអស់មកបងទៀតណោះលុយមើលុតាលុដីអស់ចောင်းគេអូលុមើខ្លួនណាបាទហើយ
អូខេហើយឥឡូវនេះបានប្រសើរអាចទៅជាម្រាមដៃនឹងឲ្យកំរើកអាខាងស្ដាំណាកំរើកនេះជាអីនេះយើងធ្វើលេងបណ្ដាវាមកតាមធ្វើលេងមកមែនតើគិតតែ1 2 3 4 5អញ្ចឹងវាមកដាក់ដាក់ដៃកំរើកមើលស្រាប់ដាក់ដៃកំរើកមើលមើលកំរើកមើលបាទ1 1 2 3អត់4នេះក្រៅនេះនៅក្រៅតាម6 7 8 9 10នេះឈប់ទៅហើយយើងឯងនឹងអត់តែកងនេះណាបាទបាទបាទមិនតា1 2អញ្ចឹងទេបាទវាមកខ្លួនវាអោយើងយើងទៅគូក្បាលយើងទៅឥឡូវយើងឈប់បាទថាឈប់វាមិនមានមានដូចវាឈប់ឥឡូវអានេះថាវាមកពីគូក្បាលឥឡូវហ្នឹងបញ្ញាធំជាងគេអានេះតិចអានេះខ្លាំងនៅធ្ងន់នៅក្បាលហ្នឹងអូមកទៅយានេះដល់ហើយបាទអានោះគឺបញ្ហានៅកន្លែងហ្នឹងឯងចាយឺតណាស់កាលនៅលើក្បាលឯងនោះចៃអូបធោឯងជួយដែរអង្គជាអហើយតែឡូវនៅតែហឹងនៅតែបាននេះថាវាចុះវាបពូលកំពូលម្ដងណែហើយគាត់នៅណែបាទនៅទីយកលោកអូដឹកងារអីយ៉ាងទីយកខ្ញុំគួយយូរម៉ាណែគួយយូរយូរយ៉ាងគាត់គួយយកជើងគួយយកជើងហ្នឹងអងហើយមកដេកវិញតែចឹងឯងពូនវិញទៅគេអោខាងមួយទៅហើយចូលលៀបលៀបមិនដែរឥឡូវហ្នឹងលៀបមកមកខ្លងហ្នឹងប្រហែលបានប្រហែលថ្ងៃមកខ្លងកន្លះខែឥឡូវមកខ្លងកន្លះខែលៀបនៅកន្លែងណាខ្លះលៀបលៀបអច្រាស់លៀបខាងខាងនេះមុនបាទខាងហ្នឹងទៅមុនចាលៀបហើយបានមកលៀបអានេះបាទនេះចេះហើយបានមកលៀបអានេះលៀបចាស់បានមកលៀបអានេះលៀបអានេះបានលៀបអានេះលៀបអានេះហើយបានមកលៀបខាងនេះលៀបខាងហើយបានមកលៀបអតិជាតិនេះបាទបានមកលៀបអានេះលៀបអានេះហើយបានមកលៀបចង្កងក្រោយបាទហើយកនេះចេះអត់ថាសាយយុគមិនថាលៀបជង្គង់មិនអូយនោះគេខាងស្លាក់ជង្គង់នេះអូអាហ្នឹងណាអានឹងដែរគាត់ស្ដាប់ឡើងហើយបាទបាទបាទអឺនៅវិទ្យាមានជ័យនេះមាន DJ 2នាក់គាត់កាន់វិទ្យុចា DJ រតនៈបាទគាត់កាន់វិទ្យុគាត់ផ្សព្វផ្សាយនៅនឹងបាទអញ្ចឹងអរគុណប្រិយមិត្តទូរទស្សន៍និកជនដែលកំពុងតាមដានវីដេអូឃ្លីប Ice River Cambodia យើងខ្ញុំនៅថ្ងៃនេះបានជួបឃើញទស្សនវិជ្ជាស្ដែងដែលលោកពូមានបញ្ហាជំងឺស្ទូបដែលយើងហៅខ្មែរខ្មែរភាសាខ្មែរយើងថារលកព្រះតែជំងឺរលកព្រះដែលវាកើតឡើងពីសម្ពាធឈាមពោះដែលធ្វើឲ្យគាត់អាចសរសៃឈាមដែលតាមការវិភាគរបស់គ្រូពេទ្យនោះគឺគាត់កើតជំងឺដាច់សរសៃឈាមខួរក្បាលបាទធ្វើឲ្យគាត់ពិការវិជ្ជវៈមួយចំនួនខ្លួនរហូតដល់ដេកស្ដុកស្ដឹងនៅលើកន្ទេលហើយនៅបច្ចុប្បន្ននេះដោយសារតែប្រើផលិតផល Formic 3របស់ក្រុមហ៊ុន OIS River Cambodia មកដល់ថ្ងៃនេះគាត់បានអាចងើបអង្គុយក្រោកឈរនិយាយបានចា៎បាទបាទបាទប្រសាបានប៉ុណ្្នឹងហើយជារយៈពេល1ខែឬក៏2ខែ3ខែទៅមុខទៀតនោះគាត់អាចក្រោកដើរបានយ៉ាងស្រួលឡើងវិញហើយ